អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក្នុងព្រឹត្តិការណ៍អខ្នេះជាទីមេត្រីទូមដែរក្នុងបទអ្នកប្រិយវែងអក្រក់ត្រង់ណាហេងស្រីពេញចាញ់មុខទំលែអារម្មណ៍ពិតក្រោយផ្ទុះការរិះគន់យ៉ាងចាស់ដែរដោយដែលប្រិមិត្តបានជ្រាបរួចមកហើយថាមួយរយៈពេលនេះផ្ទុះបទចម្រៀងអ្នកប្រិយវែងអក្រក់ត្រង់ណាបានក្លាយជាប្រធានបទក្តៅសម្រាប់សាធារណជនទូទៅ លោកយកមកពិភាក្សាលើបណ្ដាញសង្គមមានអ្នករិះគន់កប់កប់មន់ឯអ្នកខ្លះបញ្ចេញមតិតាមកែយល់រៀងៗខ្លួនយ៉ាងណាមិញងាកមកមើលកញ្ញាហេងស្រីពេជ្រដែលដើរតួម្ដាយបានទំលែអារម្មណ៍ពិតយ៉ាងដូចនេះថាចាអូនបងគ្មានចេតនាណាមួយទៅស្អប់ខ្ពើមអ្នកប្រិយវែងនោះទេបងមានតែស្រឡាញ់ចូលចិត្តអ្នកខាងប្រិយវែង ព្រោះជាបងប្អូនខ្មែរទាំងអស់គ្នាតែធ្វើមិញបងមានតួនាទីជាអ្នកសម្ដែងគឺសម្ដែងអ្វីដែលអ្នកដឹកនាំគាត់ចង់ឲ្យបងធ្វើចង់បានឲ្យបងលេងកាញឲ្យដល់តួនៅក្នុងសាច់រឿងនឹងតួអង្គម្ដាយខាងកូនស្រីដែលប្រកាន់នៅគំនិតចាស់គំរិលរើសអើងទាំងអកតេចំពោះអ្នកខេតប្រិយវែងក្នុងអឹមវីអ្នកប្រិយវែងអាក្រក់ត្រង់ណា កញ្ញាហេងស្រីពេជ្របន្តថាពេលខ្លះយើងមើលខ្លួនឯងអញ្ចឹងក៏អត់សូវសប្បាយចិត្តដែរតែធ្វើម៉េចយើងស្រឡាញ់ការងារនឹងហើយអ្នកដឹកនាំតម្រូវឲ្យយើងលេងបែបនេះតែពេលនេះឃើញអ្នកដឹកនាំនឹងខាងផលិតកម្មគាត់ចេញមុខសំទោសជាសាធារណៈអញ្ចឹងទៅខ្ញុំរៀងបាត់ពិបាកចិត្ត50%នៅ50%ទៀត តែអត់តន់ធ្វើចិត្តបានដដែលនឹងចានេះគឺជាការបង្ហាញអារម្មណ៍ពិតរបស់តួអង្គម្ដាយក្នុងអឹមវីអ្នកប្រិយវែងអក្រក់ត្រង់ណាដែលក្នុងវីដេអូនោះបងប្អូនទាំងឯងថាគាត់បានដៀលកប់កប់មាត់តែម្ដងទៅកាន់អ្នកប្រិយវែងថាជាមនុស្សមិនល្អពូចកាប់ពូចាក់ពូចប្លន់អ្នកសំទៀន ដែលនេះគាត់គ្រាន់តែសម្ដែងទៅតាមអ្វីដែលអ្នកដឹកនាំឲ្យគាត់សម្ដែងតែប៉ុណ្ណោះហើយគាត់ពិតជាពិបាកចិត្តខ្លាំងណាស់ចំពោះរឿងនេះចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា